Paul Speed គឺជា YouTuber ម្នាក់ដែលល្បីល្បាញខ្លាំងមែនទែនដែល YouTube របស់គាត់គឺមានរហូតដល់300,000 Subscriber ហើយនោះនេះគឺជាចំនួនមួយដែលច្រើនខ្លាំងមែនទែនហើយអ្វីដែលសំខាន់គឺគាត់ទើបតែសម្រេចបាន300,000 Subscriber ហ្នឹងនៅក្នុងប្រទេសកម្ពុជារបស់យើងនេះទេដែលខ្ញុំយើងបានដឹងហើយថាប្រហែលថ្ងៃមុនឯសូស្វីតគឺបានឡាយនៅក្នុងប្រទេសកម្ពុជារបស់យើងនៅក្នុងខេត្តសៀមរាបហើយមានពុកម៉ែបងប្អូនយើងចូលរួមគាំទ្រគាត់ច្រើនខ្លាំងមែនទែនហើយចៃដន្យឯពេលហ្នឹង YouTube របស់គាត់គឺបានសម្រេច 300,000 Subscriber ល្មមតែម្ដងហើយគាត់ក៏បានអបអរឲ្យថតរូបជាមួយនឹងពុកម៉ែបងប្អូនរបស់យើងនៅខេត្តសៀមរាបនឹងដែរជាពិសេសនោះគឺគាត់បានកាន់ទង់ជាតិប្រទេសកម្ពុជារបស់យើងទៀតគឺពិតជាលយខ្លាំងមែនទែនតែគ្នាយើងដឹងហើយថា Fan របស់គាត់គឺមានគ្រប់ប្រទេសទាំងអស់ចាំបើគាត់កាន់ទង់ជាតិប្រទេសកម្ពុជានោះនឹងធ្វើឲ្យ viewer របស់គាត់កាន់តែស្គាល់ប្រទេសកម្ពុជារបស់យើងទៀតហើយដូចឡែកខ្ញុំមិនមែន Fan របស់គាត់ទេតែឃើញគាត់កាន់ទង់ជាតិប្រទេសកម្ពុជាចេះខ្ញុំក៏សប្បាយចិត្តដែរអញ្ចឹងដើម្បីអរគុណគាត់ថ្ងៃនេះខ្ញុំនឹងឲ្យមនុស្សចំនួន5នាក់នេះសាងសង់រូបអាវីសូ Speed អញ្ចឹងសាងសង់រូបគាត់វិញទុកជាការអរគុណយេហើយខ្ញុំចង់ប្រាប់គ្នាយើងថាការសាងសង់រូបមនុស្សគឺពិបាកខ្លាំងមែនទែនគឺវាមិនងាយស្រួលដោយការគិតទេអញ្ចឹងឯងចាំមើលមនុស្សចំនួន5នាក់នេះអ្នកណាដែលសាងសង់រូប ISO Speed ដូចខ្លាំងជាងគេអ្នកបៀដូចខ្លាំងជាងគេហើយលោជាងគេនឹងឈ្នះលុយចំនួន 50,000 រៀលហើយគ្នាយើងចាំជួយដាក់ពិន្ទុអូខេចឹងចាំជួយដាក់ពិន្ទុឲ្យពួកគាត់ផងមកគ្នាយើងថ្មីថ្មីនេះមានល្បីកម្មវិធី LAN Gamble 3000អត់ល្បីបាទល្បីល្បីយ៉ាហើយមានល្បីទៀតល្បីទៀតល្បីខ្លាំងហ្មងល្បី ISO Speed មកខ្មែរយ៉ា ISO Speed មកខ្មែរយ៉ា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 ល្បីមែនតើអញ្ចឹងថ្ងៃហ្នឹងអាចទាយបានទេថាថ្ងៃនេះយើងសង់ពីអីយ៉ាបងយ៉ាបងសង់ពីអីសង់ពីអីសង់ពី LAN មកកម្មវិធី LAN ហីថ្ងៃ ISO Speed បងយ៉ា ISO Speed បានត្រូវចិត្តកម្មវិធី LAN ណានិយាយសង់ ISO Speed ហ្នឹងគឺក្នុងនៃដើម្បីអរគុណគាត់ដែលគាត់បានលើកទង្គិចខ្មែររបស់យើងឡើងក្នុង live របស់គាត់ហ៎អូខេបងអូខេបងអូខេណាថ្ងៃណាថ្ងៃតោះអូខេអញ្ចឹងឥឡូវសូមទៅចាប់ plot ថ្ងៃនេះយើងត្រៀមខ្លួនហើយហើយបងហើយបងអូខេអញ្ចឹងរយៈពេលវាម្ដងនេះគឺ45នាទីអូខេអញ្ចឹងមកទៅរយៈពេលឲ្យវែងដោយសារតែបងគិតថារុកមនុស្សគឺពិបាកសង់អរ៉ៃអញ្ចឹងឥឡូវត្រៀម plot ហើយណាតាមមករាប់ហើយ1 2 3ចាប់ដើម Let's go Bacon is king តើយើងមកអាយ៉ាចេញមកអូអានេះស្បែកយើងខ្មៅខ្មៅស្បែកបង ISO speed មានយើងមកអាយ៉ាអូខេតើហើយតើមកណាជីងជីងវិញគឺមិនមែនស្បែកខ្មៅគឺស្បែកខៀវអឺមិនមែនស្បែកខៀវអូអានេះមិនស្បែកទេគឺគាត់សង់កាយ ISO speed អីចឹងណាពណ៌ខៀវខៀវអូខេអូខេនេះសម្បែកតាជូលៀនជូពីតក៏ពណ៌ខៀវដែរយើងមកអូខេសត្វតាកៅបង ISO speed ហីមើលទៅមិនមែនជាខ្លួនរបស់គាត់ទេបើខ្លួនរបស់គាត់គឺមិនមែនពណ៌ហ្នឹងទេគឺពណ៌ខ្មៅហើយនឹងប៉ាំងវិញក៏ពណ៌ខៀវដែរចុះកៅគ្នាយើងនេះសង់តែពណ៌ខៀវសុទ្ធចឹងសម្បែកតាពូសាស៊ីក៏ចេញមកពណ៌ខៀវដែរនេះអរ៉ាទាំងអស់នេះចឹងឥឡូវនេះពូគាត់កំពុងតែសាងសង់ទៅលើរូប ISO speed ហ្នឹងហីអញ្ចឹងចាំមើលទាំងអស់គ្នាថាណាគេដែលសាងសង់ដូចជាងគេហើយដូចខ្ញុំប្រាប់ចឹងថាគ្នាយើងជាអ្នកដាក់ពិន្ទុឥឡូវយើងត្រឡប់ទៅវីដេអូមុនតិចពីវីដេអូមុនគឺយើងបានឲ្យពូគាត់សាងសង់ទៅលើរូប alien ហើយសម្រាប់អ្នកដែលឈ្នះនោះគឺ Bacon is king គឺ comment ភាគច្រើនតែម្ដងគឺ Bacon ហើយនេះគឺជារូប alien របស់ Bacon គ្នាយើងខ្ញុំអត់យល់ទេនេះហើយរុកឡើងឡើងដូចឈួតហើយខ្ញុំអត់យល់ហ្មងមិនគ្នាយើងសង្ស័យម្នាក់ម្នាក់សង្ស័យស៊ីស្នូក Bacon ហ្មងខ្ញុំអត់យល់ទេនេះតែចំណាយគឺ group តាមគ្នាយើងតែគ្នាយើងឲ្យពិន្ទុច្រើនគឺគាត់ឈ្នះឈ្នះហើយអញ្ចឹង Bacon រូបដែលសាងសង់ alien វីដេអូមុនហ្នឹងអ្នកឈ្នះគឺជាអូនឯងយេអូខេអញ្ចឹងលុយសរុបគឺ 50,000 រៀលអូខេអញ្ចឹង Bacon លុយសុទ្ធមួយហើយហើយនៅសងមកវីដេអូទៀតគឺសាងសង់ជាមួយនឹងរូបនាលកាខាងខាត់កពតដែលឈ្នះគឺភូសៃស៊ីយេចាំភូសៃស៊ីលុយសរុបគឺ 50,000 រៀលដូចគ្នាអញ្ចឹងឥឡូវចាំមើលទៅលើវីដេអូនេះវិញអ្នកណាគឺជាអ្នកឈ្នះហើយមួយទីគ្នាយើងអត់តន់ទៅការចុចម្ដងទៅលើវីដេអូនេះទេកុំភ្លេចទៅការចុចម្ដងទៅលើវីដេអូនេះម្នាក់មួយផងហើយកុំភ្លេចយ៉ាង follow page ឬចុច subscribe ជូនខ្ញុំម្នាក់មួយផងតើតានេះយើងដល់ម៉ោងហើយតោះ5 4 3 2 1 0ទឹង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 តារាទាំងអស់គ្នាចឹងឥឡូវនេះពួកអ្នកបានសាងសង់រួចរាល់ហើយហើយឥឡូវនេះក៏ដល់ម៉ោងគ្នាយើងអ្នកមើលដាក់ពន្ទូអញ្ចឹងចូលមកកាន់ ISO speed ទី1គឺ ISO speed របស់នំប៉ាំង Mazer វ៉ូ ISO speed នេះចំវិញសលៀនដាទេនេះចំលៀនដាទេចំអូនេះពាក់កាអូពាក់កាអ្នកទាំងអស់គ្នាគឺពាក់កាហ្គេមនេះនំប៉ាំងនេះ ISO speed កំពុងតែលេងហ្គេមត្រូវអត់ហ្នឹងហើយបង ISO speed កំពុងលេងហ្គេមបងយ៉ាត្រង់ត្រង់យើងមកគឺកំពុងលេងហ្គេមនេះសំខាន់អាយគេលេង7អាយលេង7លេង7ដោយសារអាយគ្នាយើងគឺគាត់ fan Ronaldo Ronaldo លេង7គ្នាយើងដឹងហើយ CR7 យើងហ្នឹងយើងគាត់ fan ផ្កាប់មុខរបស់ Ronaldo ហ្មងអញ្ចឹងអាយគាត់គឺត្រូវតែមានលេង7អញ្ចឹងហើយអូខេអូឥឡូវហោះមើលប្រជុំទីមកសក់ក្បាលមកកញ្ញាញ់ដូចគ្នាដល់កូនអេមស្រែមកគេហើយចំណែកខាងក្រោយគឺមានអូខាងក្រោយគឺមានអសរ speed នេះ SPWED speed អូខេអូខេហើយសំខាន់ទឹកមុខលេងហ្គេមមិនបានលៀនដាទេអត់យល់ទេនេះគាត់ភ័យបងពេលហ្នឹងគាត់លេងហ្គេមខ្មោចបងអូភ័យទៅលៀនដាវាយល់ភ័យមែនថាបងបានជឿខ្ញុំសែនហូរឲ្យបងអូនេះគ្នាយ៉ាងហូរមែនថាអ៊ូចុះអូភ័យលៀនដាឯណោះចុះដល់កូនហើយខាងលើអាវបើគាត់
ដូចជាមានអសនេះយំអូ Congrats 30M in Cambodia អូខេកោសរី Congratulations ទៅកាន់ ISO Speed សម្រាប់ការទទួលបានរហូតដល់ 30M នៅក្នុងប្រទេសកម្ពុជារបស់យើងយ៉ាអរ៉ៃអញ្ចឹងនេះគឺជា ISO Speed របស់នំប៉័ងដែលគាត់បានវាលអញ្ចឹងគ្នាយើងគិតថាឲ្យគាត់មកបន្ទុកដែរគឺតាមខមមិននៅខាងក្រៅឲ្យនំប៉័ងម្នាក់មួយផងចូលបរិង ISO Speed ទី2 ISO Speed របស់ Bacon is King អូ ISO Speed គេណងដល់កោនេះអូ Bacon មកអត់ឲ្យសង ISO Speed ឲ្យសង់អ្នកណាគេនេះហ៎ ISO Speed តបង ISO Speed តើលោក ISO Speed នេះមកអីចឹងហ៎ខ្ញុំកែមកឲ្យគាត់សុភាពតិចមកឲ្យលេខឡក់ពេកអូកែសុភាពតិចកុំឲ្យលេខឡក់ពេកហុយសុភាពបងឯងដាក់សិនតែកជ្រួយឲ្យទេនេះមានកជ្រួយឲ្យទេនេះខ្ញុំចេះដាក់ទៅញោមព្រោះឯងជ្រួយនំសណាងអូថែមជ្រួយនំសណាងឲ្យនេះយើងមកក៏ចេះដាក់ទៅក៏ថែមជ្រួយនំសណាងឲ្យ ISO Speed ចឹងណាកុំឲ្យពេល back flip ទៅខុសបច្ចេកទេសដូចថ្ងៃមុនទៀតសំខាន់ឲ្យលុយនេះឲ្យប្រទេសកម្ពុជាឲ្យទុងជាតិកម្ពុជាអ្នកនរយ៉ាកាប់សេរីយ៉ាអើឥឡូវយើងឯណោមមុខចោលយើងបាច់មើលមុខទេមុខគឺដូចគួរដែរសំខាន់នៅខាងក្រោយអូអសខាងក្រោយមានអស Speed ដូចគ្នានេះ SWED អូខេអូខេតែបើកាលណាផ្លេចលេខ1នេះលេខ7ទៅលេខ7ណាអូចាប់បាត់ហើយថែមលេខ7ហងថែមហើយនេះថែមលេខ7ចឹងមកបាត់ ISO Speed ទេចាប់បាត់ហើយផ្លេចលេខ7គេអូនឯងអត់ទេបងខ្ញុំអត់ដាក់លេខ7ទេខ្ញុំដាក់ជ្រុយនំសណាងវិញអូខេគាត់ដូរលេខ7ដាក់ជ្រុយនំសណាងឲ្យវិញចឹងបាច់ចាំបាច់ដាក់លេខ7ក៏បានដែរអូខេអរអាចទៅអត់មានអីនិយាយទេនេះយើងមក ISO Speed នេះដបេះបងដបេះនេះយើងមកខមមិនខាងក្រុមទាំងអស់គ្នាឲ្យ Bacon ប្រមាណបន្ទុះដែរហ្នឹងហើយចូលមកដល់ ISO Speed បន្ទាប់ទៀតគឺ ISO Speed របស់ Julian Jupiter យោ ISO Speed នេះដូចគ្នាយើងនេះដូចខ្លាំងមែនទែនមកមាត់គេអូមាត់គេចុំ Julian វាដូចខ្លាំងគ្នានេះខ្ញុំគិតថាដូចហ្នឹងគិតថាដូចគ្នាហ្នឹងគឺដូចហ្នឹងដូច 100% ដែរខ្ញុំគិតថាដូច 80% ដែរ 80% យោកាប់សេរីកាប់សេរីអូខេឲ្យលេង7ដូចគ្នាប៉ូឃ្យូដូចគ្នាហ្នឹងហើយខ្ញុំទៀតខុសទេហ្នឹងហើយអាវគាត់ប៉ូឃ្យូដូចគ្នាហើយនៅខាងក្រោយគឺមានអសបដាក់ថា speed ដូចគ្នាអូខេអញ្ចឹងដូចអាវកៅភិកច្រើនគ្នាវាដូចគ្នាដែរនេះនៅប៉ាំងក៏វាអញ្ចឹងហើយជូលៀក៏គាត់វាអញ្ចឹងដូចគ្នាដែរខ្ញុំឃើញហ្នឹងហើយគឺដូចគ្នាខ្លាំងមែនតើអញ្ចឹងមក ISO speed នេះខ្ញុំគិតថាលយហើយដូចជាងគេអញ្ចឹងខ្ញុំគិតថាឲ្យជូលៀមកបន្ទុះដែរគ្រឿងតការ comment នៅខាងក្រោយជូនគាត់ម្នាក់មួយផងអាចោមកដល់ ISO speed បន្តទៀតអឺស្អីគ្នាអឺចុះអូវាសបោអូសបោណ៎អូគិតមែនហីឡើងកលួងអឺជីងជីងមិនតើ ISO speed here is about here អីចឹងហ៎អឺ ISO speed line ទទួលបានមក MVU គាត់រំភើបឡើងហៀសបោបងអូអីគេឲ្យ line បានមក MVU ឲ្យរំភើបឡើងហៀសបោអឺតោះកោមិនតែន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 បងមិនតែន ISO speed តើអីទេលយខ្ញុំគិតថាលយវិញខ្ញុំគិតថាលយនេះកៅចុំគេជិះឈីងវាស្អាតតែកៅក៏លយដែរហ្នឹងហើយហើយសាក់កញ្ញាញ់កញ្ញាញ់រួនរួនត្រូវហើយនៅខាងក្រោយគឺមានអសរដាក់ថា speed ដូចគ្នាអូខេអូខេអញ្ចឹងអត់មានគេចោលអសរ speed នៅខាងក្រោយនេះសោះហ្នឹងហើយអញ្ចឹងតើអស់ត្រឹមប៉ុណ្ណឹងមកបោះឈីងឈីងអស់ប៉ុណ្ណឹងខ្ញុំគិតថាឲ្យឈីងឈីងប្រមាណបន្ទុកដែរផលិតកម្មខមមិនខាងក្រោយក៏ម្នាក់មួយផងចូលមកដល់ ISO speed បន្តទៀតគឺ ISO speed របស់កញ្ញាភូសៃស៊ីអេយូ ISO speed នេះខ្ញុំមកខ្មៅជាងគេទាំងអស់ហ្មងខាងមកគឺមិនសូវខ្មៅទេនៅមើលរុកយល់ដែរខាងនេះម៉ែខ្មៅឡើងអ៊ុញដល់កដល់កនេះនេះមានបាត់ដូចបាត់ដូចរុកពិតនេះដូចរុកពិតហ្មងខាងនេះសអសសអសដូចនេះខាងនេះនេះតែដូចជាងខាងនេះដូចជាងហ្នឹងហើយអូខេអូខេអញ្ចឹងលយតែនេះយ៉ាលេង7អូខេអូខេអញ្ចឹង ISO speed មានប៉ុណ្ណឹងសំខាន់នៅខាងគៀននេះគឺមានឯកបោបមួយនេះកបោបទូជាកម្ពុជាអូអ្នករងរបាំពេលហ្នឹងដឹងតែអ្នករងរបាំហ្នឹងឯងអ្នករងរបាំគឺបានចូលក្នុង live គាត់ឲ្យកបោបនៅទៅកាន់គាត់ហ្នឹងឯងជូនជា gift ទៅកាន់គាត់អញ្ចឹងណាហើយនៅខាងក្រៅនេះដូចជាមានទង់ជាសាសនាអូអត់មានហ្នឹងនេះអានេះកបោបនេះទៀតប៉ិតគឺមានទង់ជាសាសនានៅខាងក្រៅមួយទៀតហ្នឹងឃើញនៅក្នុង live ឃើញក្នុង video គេផុសហ្នឹងឯងគាត់នោះឈ្មោះដូចជាកွန်អានមួយគេកွန်អានកွန်អានចំទោះគ្នាយើងកន្លែងហ្នឹងគឺមិនមែនកွန်អានទេគឺកូនអានហ្នឹងឯងខ្ញុំឃើញឈ្មោះ page គាត់គឺដាក់កូនអានជាងគ្នាយើងអាចទៅ follow Facebook page គាត់បានហ្នឹងឯងអូខេអូខេអូខេហើយហៅគាត់បងស្រីអានទៅហ្នឹងឯងយើងអរគុណបងស្រីដែលបានជួយឲ្យកបោបដែលមានទង់ជាតិប្រទេសកម្ពុជានេះបានចូលទៅកាន់ពិភពលោកឲ្យបានឃើញទង់ជាតិយើងកាន់តែច្រើនហ្នឹងហើយយ៉ាអូខេអញ្ចឹង ISO speed របស់ PC ក៏ដូចជាអស់ដែរយើងមានប៉ុណ្ណឹងនេះសំខាន់គាត់មានកបោបគៀននេះគាត់នេះចិត្តខ្លួនទៀតហ្នឹងហើយអញ្ចឹងបាន2 bill បាន2 item ហ្នឹងហើយអញ្ចឹងយើងមកដាក់បន្ទុះឲ្យ PC ម្នាក់មួយថាឲ្យ PC ប្រមាណបន្ទុះដែររ៉ៃតោះនេះអញ្ចឹងអ្នកទាំងនេះបានឃើញទៅលើ ISO speed ដែលពួកគាត់បានសង់ហើយអញ្ចឹងសូមអ្នកទាំងនេះដាក់បន្ទុះដល់ secret អូខេឲ្យមាន season គេហើយវីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងដូចគ្នាបងយើងនឹងជួបគ្នានៅ video ក្រោយ